ូអើយបើគាត់ស្ដាប់ពីអាចត្រូវបើដៅទៅឲ្យសេរីទៅរកតែខ្លះគាត់ចឹងអត់វត្តទេណាបើអាចមកចិត្តយូរបាញ់ត្រង់ទៅរកគាត់ក៏សំបីប្រំពងប្រចាំលើទឹកមកទុកធ្វើមកអើជិងជន់អានេះជិះដល់ចូលរបស់ប្រចាំស្ដាប់កាត់មួយគាត់ស្ដាប់ពីកណ្ដាលមកចិត្តទៅស្ដាប់អូ
យើងអត់សូវជាចង្កូតគេតែទីរីស្តាំទីខ្លាំងក៏ចង់ទៅលឿនទៅវិញមានអត់ទីសាក់ទៅទៅតាំងលើផោនទីខ្លាំងក៏ចង់ហើយទៅវិញបាក់ខ້ອຍខត់តាមមកទៀតចាក់ទៅអស់រុញចូលស្ដាំមានទីចាក់ដល់គេជាប់ពពលមួយចាក់ជើងបានវាក៏ចុះដាក់អូតែខោបបានគឺចូលទៅលើកអាញាកណ្ដាលទៀតបាទបើបានតាមគាត់ថាគាត់យកដល់នេះមកគាត់ធ្វើដល់ចាក់បីក្នុងប្រចាំឆ្នាំស្ដាប់កាប់បៀតដល់ចូលដល់ធ្វើវិញចាក់តាមស្ដាប់ទីចាក់ទៅដល់ចាក់ទីណាដល់ទៅទៅអត់ចាំមកគប់វិញទីចាក់បងយកតែម្ដងអត់ទៅទៅទីចាក់ចាក់គុំសរបីទីខាងក៏ចឹងទីចូលវិញទៅទឹកចាក់គុំវិញអត់ទៅតាមទីទីចាក់វិញទៅអូយអូអត់ទៅទៅមកនេះខាងខ្ញុំចាក់គុំស្ដាប់គុំស្ដាប់សរគុំស្នាមរបស់រតិតាវាតាប់ទីកន្លែងអត់ចូលចាក់ជំនឿរបស់រតិតាវាតាប់ទៅវិញក្រកចិត្តដល់ស្បាមរតិតាអ៊ីព្រីបតគុំវិញដល់បញ្ញាបានចាក់ចោលចាក់ទឹកទី2ទឹកទី3ដែលទឹកដឹកក្រត់ right now បាទទឹកទី3ទឹកដឹកក្រត់ហើយចូលពីយើងនៅតែដើរចូលជុំជុំទៅព្រៃណាក៏ចិត្តស្ដាប់មកចិត្តរកទីតាំងទៅដល់ទៅព្រៃទៅស្ដាប់ទៅក៏ហេតុស្ដាប់ទៅរកទីតាំងមើលទីតាំងមើលទីតាំងទៅឲ្យទៅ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 អាយ៉ាបានទីតាំងចាប់បានបានលេខឯងទៅទៅចាក់កាំទៅស្ដាប់ទៅចាក់ទៅវិញចូលស្ដាប់ទៅទៅកាអាមេស្ដាប់ហើយដល់បាត់លើចូលអត់ទៅវិញស្ដាប់ប្រព័ន្ធអត់ព្រៃតែប្រតិកម្មក៏ចឹងអត់ទៅណាអត់ទៅចាំទេអត់ស្ដាប់មកតែនេះគឺក៏ព្រៃស្ដាប់ក្លាក៏ចឹងបាត់ចប់ដល់ស្ដាប់តែព្រៃទៅទៅដល់ដល់ប្រព័ន្ធទៅព្រៃចូលជុំជើងណាចូលទុកជួយតាមជួយខាង
លមួយរបស់លោកកែវហើយកែវជាកីឡាករដែលមានសមត្ថភាពនៅប្រទេសបារាំងតែសោះថ្ងៃបច្ចុប្បន្នគាត់បង្ហាត់នៅគុណខ្មែររបស់យើងហើយបាទគាត់ឆ្លាញ់គុណខ្មែរគាត់នៅខ្មែរគាត់ហាត់គុណខ្មែរតើជើងក្រោមរបស់គុណហេងបាទអត់ចេញទេធាក់ទល់មួយរបស់លោកកែវបាទវាយទៅវាយទឹកទេនៅទីចំឡំ5ទឹកឯវាយមួយមួយបាទវាយដងវាយដងអីទីចំឡំណាអូវាយ5ទឹកឯអរឯណាវាយ13ទឹកទេបាទបើវាយមួយមួយគេដាក់ឲ្យវាយ5ទឹកបាទណែមកជើងរបស់លោកកែវធាក់ទល់របស់លោកកែវប៊ុនហេចូលមិនចូលបាទធាក់ទល់របស់ប៊ុនហេតើជើងក្រោមរបស់លោកកែវតុកខ្លួនរបស់លោកកែវពីជើងវាយឲ្យថយវាយឲ្យថយប៊ុនហេដាក់ជូតជើងមុខរបស់លោកកែវបោះផាច់បាទប៊ុនហេនេះបរិយាកនេះចុងក្រោយឈ្នះអស់ហើយគីឡូ63កន្លះមកស្គាល់គាត់ហ្នឹងបាទទើបតែឈ្នះលឹមជីថ្មីថ្មីឯអរិយកែវក៏ទើបតែឈ្នះបាទមានតែជះថ្មីថ្មីដែរមួយដៃរបស់ប៊ុនហេទុកជើងក្រោយរបស់លោកកែវធុនទុកមិនមួយជើងពីរជើងរបស់លោកកែវហើយកាត់ត្បាតបាត់កញ្ជើសំវិញរបស់ប៊ុនហេតើជិះក្រោមកាក់គុំជួយមេកាត់ដាក់ដៃសនៅជើងទីពេជ្រប៊ុនហេជើងទល់រាវាមួយដៃបៃរងគុំប្រចាំជួបបាពូអ្នកកលើស្រាលរបស់អេលីកៅតែមួយបាក់ខ្វែងស្អាតណាស់ពីរជើងបាលីកៅបាទធាក់ទល់មួយរបស់ប៊ុនហេចូលកាត់ដាក់ដៃរបស់ប៊ុនហេសងដៃអេលីកៅដែរអ្នកមួយជើងទប់មួយជើងរបស់អេលីកៅទប់ជើងក្រោយរបស់អេលីកៅបាទអេលីកៅឃើញកន្លែងហើយអរិកែវជឿអត់បាទតោះជឿវិញគាត់របស់ពេជ្រប៊ុនហេប៊ុនហេលើឆ្ងាយតោះជឿជាប់ប្រាំងតោះជឿកាត់ត្រាំងកាត់សងលើពីប៊ុនហេលោកអ្នកណាហ៊ុនសៃនេះជាអាវុធអត់ឲ្យទុំទៀងច្រើនអត់ឲ្យលើឆ្ងាយច្រើនទេវាយមកបាទឧតអត់អីទេលើជើងលើជើងមួយដៃចាប់ជាប់បាទប៊ុនហេរៀបលំមានក្រុមតិចតែរៀងរបស់ប៊ុនហេងកាត់តាំងម៉ាត់ឡរហើយដាក់ចូលពូស្ត្រងធីមអូវធរីងគុកខ្មែរកងចេញព្រៀងចាប់រឿងចាក់ទៅគុំរកកែវជុំគុំរបស់ប៊ុនហេងជុំគុំរកកែវចាប់កាត់អបច្ច័យទៅទេស្អាតចុះបាទទឹកទី2រយៈទល់1មួយដៃផុតរបស់ទុតមួយជើងរបស់នៅតើហើយពេជ្រប៊ុនហេដើរចូលឥឡូវកែខ້ອຍតែខ້ອຍវាយបាទប៊ុនហេប៊ុនហេបាទຕົកមួយជើងផុតបាត់របស់ប៊ុនហេអូប៊ុនហេមកជើងវិញនេះធាក់ដុលមួយរបស់ប៊ុនហេធាក់ដុលមួយជើងមួយលន់ឡណាជង្គង់របស់ប៊ុនហេមួយដៃចូលជើងមួយដៃអូមួយជើងកាត់ជើងរបស់លោកកៅមួយដៃបាក់ប៊ុនហេងជិះជាប្រាដៃចាក់គុកតើឲ្យទៀងបាទតែលោកកៅមិនស្រួលប៉ុន្មាននេះណាមួយជើងរបស់ប៊ុនហេងឡងណាមួយដៃតែចូលគុករបស់លោកកៅទុតមួយជើងរបស់ប៊ុនហេងអត់ដល់បាទលោកកៅខាងផុតទុតមួយជើងរបស់ទុតជើងមួយវិញជាប់ប្រា
ជុំគុំរបស់បងឯងដើរចូលពីពេញបន្ទាយមួយដៃរបស់លោកកែវៃជុំបាក់ពុះតើចាក់ជុំមួយដៃចូលជុំរបស់លោកកែវបន្ទាយបងជើងតែជាប់ខ្លួនពីរជើងបាលីកែវវាយចូលបាពោះបាលីកែវបាលីកែវមានស្នាមលោហិតហូយបាទបងជើងក្រោមមួយដៃទៅមកមួយដៃរកពេញមិនទេកែវមកពេញមិនទេជគុំបាលីកែវបាទអណ្ដឹងទៅលោកយ៉ាងណានេះសំឡឹងមកដាក់ភ្នែកទេបាទលោកយ៉ាងណាដកខាងផងណាបាទសំឡឹងសំឡឹងតែគុំភ្នែកដកខាងមួយដៃរបស់ភ្នែកអលកាចាក់ជួយគុំពីភ្នែកជុំគុំភ្នែកបច្ចេកទេសទីនភាសាបាទមួយដៃជុំមកគុំពីកោមកជុំគុំប្រាក់ទៅនឹងបាទភ្នែកតែវាយគេមកមួយដៃផុតបាយរបស់ភ្នែកបាត់មួយជើងមកលកៅមួយដៃទៅមកអើយចំណេញណាបាទទុកជើងក្រោមលំណាទុកខ្លើទីចុះទៅអាទឹកទី3នេះទឹកឲ្យគ្រាន់ហើយគាត់មួយជើងបានកាន់មួយដៃមកបាទតែចាប់ពីវល់អត់ដកតាមផងអត់ទៅទៀតមួយជើងអើគុណហេតុតាចូលតែប្រកាសទាំងទុលទាំងទុលទៅពីជើងស្នាមស្រាចាប់ជើងបាទបាទអលកែវដកទៅក្នុងវាយទៅតាមបើនៅថយថយទៅក៏បានចាក់គូហើយបាទមួយជើងរបស់អលកែវមួយដៃទុកជើងក្រោយរបស់លោកកៅបាទទុកជើងរបស់ប៊ុនហេងឆောင်းវិញទុកជើងចុងដៃរបស់លោកកៅមួយជើងរបស់ប៊ុនហេងពេញសាច់បាទប៊ុនហេងដាក់ដៃខ្វែងលោកកៅថយបាញ់មួយដៃរបស់ប៊ុនហេងចាប់ទៅជាប់មកប៊ុនហេងចាប់ទៅជាប់មកបាទអាតាចូលនេះប៊ុនហេងទុកជើងក្រោយបាទជើងជើងក៏យ៉ាងម៉េចតើចិត្តក្រោមតើចិត្តក្រោមមួយដៃនោះចូលទៀតមួយដៃចាក់ជង្គង់កែងរបស់ខ្លួនឯងមួយដៃអូនតើអើយអត់ទេអីទេអូជង្គង់របស់ខ្លួនឯងជង្គង់ជុំគុំរបស់ប៊ុនហេងបាត់ប្រជើរបស់ប៊ុនហេងកែងរបស់លោកកៅប៊ុនហេងបានទេដល់អត់បានទេចាប់ផ្ទាស់ឈរហើយតាចូលពីប៊ុនហេងទាត់ប្រជើរជាប់មកវិញបើបីមិនចេញ
ណាលេចឯងវិញបែកទឹកមើលមកណាខ្លាំងលយតែនេះមួយដៃអត់ត្រូវទេមួយដៃរបស់ខ្លួនតែប៉ុន្តែមួយជើងរបស់លេចឯងសងវិញតាចូលតបចិត្តក្រោមតបចិត្តក្រោមបាទមិនហេងតូនមកតបជើងរបស់លេចឯងមួយដៃកែងរបស់ខ្លួនចូលចាំទឹកទី3ទី3បង្កើតក្រហម